បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាគណៈពេលនេះខ្ញុំបាទកំពុងតែស្ថិតនៅទីតាំងវត្តសេរីប្រជុំវង្សហៅថាវត្តពាមបួនថ្មីដែលស្ថិតនៅសង្កាត់លេខ4ទីក្រុងស្រុកក្រាំងនេះខេត្តស្រុកក្រាំងបាទនេះគឺជាទិដ្ឋភាពដែលប្រជាបតបរិស័ទក៏ដូចជាភ្ញៀវទេសចរជិតឆ្ងាយដែលបានអញ្ជើញមកទស្សនានៅសំណង់ បទនេះវត្តស្រីប្រជុំវង្សពេលបួនថ្មីបាទក្នុងឱកាសពេលនេះព្រះសង្ឃក៏បានធ្វើពិធីរៀបចំរាប់បាទដល់ព្រះសង្ឃចំនួន70អង្គបាទនេះគឺជាទិដ្ឋភាពនៃព្រះសង្ឃដែលនិមន្តមកពីនានាវត្តដើម្បីមកធ្វើពិធីកិច្ចរាប់បាទ នៅក្នុងអាវាស់វត្តនៃវត្តស្រីប្រជុំវង្សពេលបួនថ្មី Thank you.
Thank you.
Yang terus berusaha, yang terus berusaha.